ក្រុមសភាអាស៊ីមកពីប្រទេសចំនួន23បានមកជួបប្រជុំគ្នានៅខេត្តសៀមរាបកិច្ចប្រជុំនេះផ្តោតទៅលើការពិភាក្សាគ្នាដើម្បីលើកកម្ពស់សន្តិភាពនិរន្តរភាពអភិវឌ្ឍលោកហងសាវយុទ្ធរាយការណ៍ជុំវិញព័ត៌មាននេះកិច្ចប្រជុំក្រុមប្រឹក្សាប្រតិបត្តិនៃសភាតំបន់អាស៊ីមកពីប្រទេសចំនួន23បានចាប់ផ្តើមហើយនៅខេត្តសៀមរាបនៅព្រឹកថ្ងៃច័ន្ទទី28ខែវិច្ឆិកាមហាសន្និបាតសភាតំបន់អាស៊ីដែលហៅកាត់ជាភាសាអង់គ្លេសថា APA មានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី28រហូតទៅដល់ថ្ងៃទី30ខែវិច្ឆិកាអនុប្រធានទី2នៃរដ្ឋសភាកម្ពុជានិងជាប្រធានគណៈកម្មការរៀបចំមហាសន្និបាតលើកទី9របស់សភាតំបន់អាស៊ីថ្លែងនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាប្រតិបត្តិនៃសភាតំបន់អាស៊ីនៅព្រឹកថ្ងៃច័ន្ទទី28ខែវិច្ឆិកាថាកិច្ចប្រជុំសភាតំបន់អាស៊ីលើកទី9ពេលនេះនឹងពិនិត្យមើលនៅសេចក្តីព្រៀងនានាចំនួន20ចំណុចដូចជាចំណុចស្ដីពីវប្បធម៌បច្ចេកទេសសុខភាពបញ្ហាពលករចំណាក់ស្រុកការប្រឆាំងអំពើពុករលួយការរើសអើងទៅលើសមាជិកសភាជាស្ត្រីនិងសាសនាជាពិសេសប្រឆាំងនឹងការរត់ពន្ធវត្ថុបុរាណព្រមទាំងគ្រឿងញៀនជាដើមចំណែកកិច្ចការនយោបាយវិញក៏នឹងពិនិត្យមើលទៅលើបញ្ហា4ចំណុចស្ដីពីគោលការណ៍មិត្តភាពនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់អាស៊ីទាំងស្ថាប័នសភានិងរដ្ឋាភិបាលអាស៊ីអនុប្រធានទី2នៃរដ្ឋសភាកម្ពុជាមានប្រសាសន៍ទៀតថាគណៈកម្មាធិការអចិន្ត្រៃយ៍ទទួលបន្ទុកកិច្ចការសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រកបដោយនិរន្តរភាពក៏បានធ្វើសេចក្តីព្រៀងសម្រាប់ចំនួន6ចំណុចដែរលើសពីនេះទៅទៀតកិច្ចប្រជុំនេះនឹងពិភាក្សាទៅលើសេចក្តីសម្រាប់ស្ដីពីការគាំទ្រដល់ប្រជាជាតិប៉ាឡេស្ទីនយើងត្រូវចាំណាផងដែរចំពោះជាបាតុឋានបាតុឋានបង្កើត5អត្រុងតំបន់ដែលត្រង់តំបន់ការបង្កើតជឿតាំងសភាគិគីជាប្រធានអេអេបតពីនឹងកម្ពុជាអនុប្រធានមហាសន្និបាតលើកទី9របស់សភាអាស៊ី9ប្រធានគណៈកម្មការអប់រំយុវជនកៃឡាធម្មការកិច្ចការសាសនាវប្បធម៌និងទេសចររបស់រដ្ឋសភាកម្ពុជាដែលចូលរួមប្រជុំដែរនោះមានប្រសាសន៍ថាគណៈកម្មការអចិន្ត្រៃយ៍ទទួលបន្ទុកកិច្ចការសង្គមនិងវប្បធម៌របស់សភាតំបន់អាស៊ីគឺផ្ដោតការយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើសម្បត្តិវប្បធម៌និងការងារសង្គមនៅក្នុងកិច្ចការសង្គមជាមួយនឹងវប្បធម៌មាន9សក្តិព្រៀងពាក់ព័ន្ធជាមួយនឹងរឿងស្ត្រីរឿងពលករចំណាក់ស្រុកពីរឿងការជួញដូរគ្រឿងញៀនពីរឿងសម្បត្តិវប្បធម៌បេតិកភណ្ឌជាតិហើយជាពិសេសពីរឿងពាក់ព័ន្ធជាមួយរឿងស្ត្រីច្រើនហើយនឹងរឿងការពារសម្បត្តិវប្បធម៌និងពហុវប្បធម៌របស់ប្រជាជាតិនៅក្នុងតំបន់អាស៊ីបាទនៅល្ងាចថ្ងៃទី28ខែវិច្ឆិកានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនក៏បានអញ្ជើញចូលរួមពិភាក្សាក្នុងកិច្ចប្រជុំហើយព្រះមហាក្សត្រខ្មែរក៏បានផ្ញើព្រះរាជសារមួយច្បាប់ទៅស្វាគមន៍កិច្ចប្រជុំលើកទី9របស់ក្រុមសភាតំបន់អាស៊ីនេះដែរខ្ញុំហងសាវយុទ្ធអាស៊ីសេរីពីខេត្តសៀមរាប